លោកហ៊ុនសែនគាត់អត់ចាំបាច់ឲ្យពួកអស់នឹងទៅទេធ្វើម៉េចឲ្យតែសេវាកម្មសាធារណៈវាដើរទៅងាប់ហើយលោកហ៊ុនសែនទៅជាបិតាជាតិបាត់ហើយចាំខ្ញុំនិយាយប្រាប់ពីរឿងសេនុហ៊ុនសែនឥឡូវដូចសេនុសេនុដូចហ៊ុនសែនគាត់តែសេនុគាត់ធ្លាប់រៀនអបាលកិច្ចពីបារាំងមន្ត្រីរាជការនៅក្នុងប្រទេសកម្ពុជាក្រោយវិច្ឆិកាឆ្នាំ1953មន្ត្រីរាជការនៅក្នុងប្រទេសកម្ពុជាចេះធ្វើការដោយសារបារាំងវាបង្រៀនដល់អញ្ចឹងទៅមន្ត្រីរាជការក៏មានគេហៅថា regular functionings ណា regular functioning operating ណា according to what had been trained អញ្ចឹង civil servant នៅស្រុកខ្មែរសម័យសេនុអត់មានបញ្ហាទេប៉ុន្តែសេនុនេះ screwed up ដោយហ៊ុនសែនអញ្ចឹងដឹងសេនុគាត់ screwed up ដោយហ៊ុនសែនយ៉ាងម៉េចទេសេនុជប់លៀងនៅចំការមួនអូងេកឡើងម៉ោង3យប់សៀលហ្នឹងក្រមសេវាកម្មវិមានរដ្ឋចំការមួននឹងរៀបចំដាក់តុកដាក់កសាដាក់កំរាលដាក់អីរៀបចំចានក្បានកែវអីអីសពគ្រប់សម្រាប់ទទួលភ្ញៀវសេនុអប់សក់អ្នកកសែតគេមកថតក្រឹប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 មានពួកបរទេសអីមកសេនុគាត់ចាញ់មកមើលគេរៀបតុកគេរៀបតុកជប់លៀងនឹងចំការមួនហ្នឹងណាសេនុចាញ់មកជួនកាលគាត់ចង្អុលណាដាក់អាតុកទៅនេះសំទៅនោះសំដល់អញ្ចឹងទៅពួកអ្នករៀបចំតុកនៅចំការមូននេះគ្នាឡើងវិញពីពោះសម្ដេចឪលោកយាងមកដល់អញ្ចឹងសម្ដេចឪលោកយាងមកដើរសិតអោនអញ្ចឹងបន្តិចសម្ដេចឪចង្អុលទៅចេះបន្តិចសម្ដេចឪចង្អុលទៅចុះអាអ្នកនេះរៀបតុកហ្នឹងត្រូវរៀបតែ1ម៉ោងកន្លះហើយត្រូវ2 3ម៉ោងពីពោះសម្ដេចឪលោកយាងមកលោកមានប្រាំបន្ទូលចង់ធ្វើអញ្ចេះធ្វើអញ្ចោះ micro manage everythingនៅបរទេសក៏អញ្ចឹងដែរពេលលោកធ្វើដំណើរទៅបរទេសគេជប់លៀងដើម្បីថ្វាយប្រកិត្តិយសលោកលោកចុះមកអា lobby នៅក្នុងអាបលរួមហ្នឹងលោកមកនិយាយជាមួយពួកបារាំងអីលោក say hello ជាមួយបាយបារាំងអីហើយលោកជាប្រមុខរដ្ឋអត់មានការធ្វើអីបានមកនិយាយជាមួយបាយបារាំងស្ដេចសេនុតប៉ែអញ្ចឹងដោយសារតតប៉ែអញ្ចឹងហើយបានជាការងារយឺតមែនតើបុណ្យពាក់កណ្ដាលសាសនាឆ្នាំ57អ្នកមុខអ្នកការរាជាគណៈនៅក្នុងប្រជាណាចក្រកម្ពុជាសម្ដេចព្រះសង្ឃរាជអីសពគប់និមន្តអញ្ជើញទៅគង់ទៅអង្គុយតាំងពីម៉ោង7ព្រឹកឆាន់បបោមិនតាន់ទេតើគង់ម៉ោងជាង10បានសេះអនុមកដល់សេះអនុមកដល់ណាសេះអនុមកដល់អាឡៃតា Photo op មានន័យច្រែងណាច្រែងអោបថើបអោនថ្វាយអង្គមឲ្យគេថតណាថតហើយម៉ោងជិត11អត់មានបានធ្វើពិធីពាក់កណ្ដាលសាសនាអីត្រង់ទៅទេវេទិកាគេធ្វើឲ្យស្អាតប្រសងសឹងតែរហូតពេលឆាន់មិនតាន់
អាឡៃតាណាអាឡៃតាប្រកាសណាអាឡៃតាអញ្ចឹងមិនដែរអូខេមស្មោះស្នេហ៍ខេមស្មោះស្នេហ៍ចង់ឲ្យតាដេញចាញ់ណាណាឬក៏ឲ្យតាយកថតហ្នឹងឯងជួលគេទៅផ្ទះកភ្លៀងចាឯងតាអត់ធ្វើទេចាតាមិននឹកខុសខើប៉ិនបើចៅឯងទម្លាប់ឆ្លើយអញ្ចឹងថ្ងៃណាមួយប៉ះចំអាមនុស្សខុសខើមិនដូចតាណាណាគេយកផ្លែសន្ទូចទៅហុកក្តិតចៅឯងឲ្យគេទាញមកវិញចៅឯងហ្នឹងហោះនៅត្រូវដឹងចៅឯងហោះនៅកន្លែងនរោកន្លែងអត់សណ្ដាប់ធ្នាប់ចៅឯងធ្លាប់មាត់ចេះតែដើរជេរនេះតាណាមនុស្សស្រឡាញ់ចៅឯងណាមុខចៅឯងនឹងអត់បាក់រត់ទេនៅស្រុកខ្មែរណាយល់ទេមិនចាំបាច់ផ្លែសន្ទូចទេកាលដបយ៉ាងអង្គរហ្នឹងយកទៅហុកក្តិតចៅឯងហុកបុកដកបុកដកហ្នឹងចៅឯងសบายចិត្តងាប់ហើយចៅឯងអត់យល់ទេចៅឯងមិនព្រមប្រឹងស្ដាប់ឬក៏ចៅឯងពេញចិត្តតាចៅឯងជឿចាញ់ទៅចៅឯងចង់ឲ្យតាដេញហ្នឹងចៅចៅសម្លាញ់ឬក៏ចៅឯងឈ្មោះកាយមកវាកើតអាជំងឺឆ្កួតតាមកញ្ចក់ដៃឈ្មោះឈ្មោះហ្នឹងវាលៀងដៃមិនជ្រះអីចៅឯងនេះតាអត់មានថាអីឲ្យចៅឯងសោះចៅឯងមកជេរតាមិនបោះយកនេះបើសិនជាតាមនុស្សអក្រក់វិញហ៎កូពីរូបថតចៅឯងមួយឆ្នាំក្រោយមួយខែក្រោយហួរឃើញចៅឯងយកដបវយៈហុកគូតចៅឯងណាដាក់អឺដាក់អឺសមោចភ្លើងចាប់ចៅឯងប្រយ័ត្នខោឲ្យចាក់សមោចភ្លើងឲ្យខំកដោចៅឯង30ថ្ងៃឲ្យចៅឯងសុបាយចិត្តធ្វើមាត់អេកអូចម្ដងញ៉ាប់នេះញ៉ាប់ដែលខំខំបងនិយាយប្រាប់អំពីបញ្ហាមិនវល់គិតស្ដាប់ឯងមកចេតាអំបល់យកនេះអើតាស្រឡាញ់តាមិនថាអីចៅឯងឃើញទេចេតាមិនតចៅឯងចេទៀតចេតាមិនតចៅឯងចេទៀតចៅឯងចង់ឲ្យតាដេញចៅឯងចាញ់ណាតាចុចទៅចៅឯងចាញ់តាតាឯនេះមានអារម្មណ៍ល្អតាមិននេះដាក់មុខកហេងហេងនៅ Facebook ណាស្រួលរស់ហ្នឹងងប់មនុស្សអកតេនេះវាតាមទៅណាវាវាយងប់ណាខ្ញុំប្រាប់ណា Facebook ណាអត់បាក់រត់ទេ IP address ក៏គេឆែកបានស្អីក៏ឆែកបានកុំបង្កើតបញ្ហាកូនក្មួយអើយប្រើសេរីភាពរបស់ខ្លួនអញ្ចឹងហើយបានហ៊ុនសែនគាត់កាន់សុកបើឲ្យអ្នកណាទៅកាន់សុកក៏គេវាយដែរពីព្រោះអីពីព្រោះមិនព្រមមានស៊ីវិល័យសោះយើងពេញចិត្តយើងចាញ់ទៅមកយកត្រឡប់មកវិញអភិបាលកិច្ចសាធារណៈស៊ីវិលនេះសំខាន់ណាស់ណាអញ្ចឹងដេកផ្ទះក៏វាមិនឈ្នះទៅបោះឆ្នោតក៏វាមិនឈ្នះហើយបើចៃដន់បានអំណាចក៏កាន់មិនជាប់ទៀតមានឃើញ function patch ទេពី93គ្រាន់តែឈ្នះឆ្នោតភ្លាមអា function patch នឹងពុកអាលួយ1ជា3ជា4ជា5ជា6រហូតដល់អាលាយនៅសល់តែញឹកបនឆៃហើយនឹងអាភ្នែកប្រាក់ហ្នឹងសម្រាប់
ទប់ជើងខែឆ្នាំ1992មុនបោះឆ្នោត1992មុនបោះឆ្នោតអ្នកតស៊ូនៅព្រំដែនវិលចូលប្រទេសកម្ពុជាវិញក្រោមអាណត្តិនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23ខែតុលាឆ្នាំ91មិនទាន់បោះឆ្នោតផងវចនានុក្រមអសរសម្ងាត់នៃវិទ្យុតេតងរបស់អ្នកតស៊ូនៅព្រំដែនលក់ឲ្យហ៊ុនសាក់លក់ឲ្យ CPP បាត់មិនត្រឹមតែ CPP ទិញយកទេអង្គការវៀតណាមបានចម្លងយកវចនានុក្រមអសរសម្ងាត់ពីអ្នកតស៊ូខ្មែរនៅព្រំដែនយកទៅហាណូយបាត់តម្លៃលក់តែប្រមាណ100,000 បាតទេនឹងអត់ទាន់បានបោះឆ្នោតផងណាណាណានឹងអត់ទាន់បានបោះឆ្នោតផងអត់ទាន់បានបោះឆ្នោតផងណាគាត់តែកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយអ្នកតស៊ូទល់ដែនត្រឡប់ចូលក្នុងស្រុកវិញហ៊ានលក់វចនានុក្រមអសរសម្ងាត់បងប្អូនយល់ទេវចនានុក្រមកាលណាយើងតាក់ទងគ្នានៅក្នុងអសរសម្ងាត់វាត្រូវមានណាវាត្រូវមាន code dictionary របស់អស់ហ្នឹងសំខាន់ណាស់ក្នុងការតាក់ទងគ្នាខ្មែរពីព្រំដែនលក់ចោលភ្លាមប្រមាណ100,000 បាតទេលក់CPP ទិញយកទៅវៀតណាមទិញយកទៅ copy ចម្លងដាក់ស្អីដែលធ្វើការតាក់ទងរវាងអង្គភាពស្អីដែលធ្វើការតាក់ទងរវាងអង្គភាពអ្នកតស៊ូនៅព្រំដែនគេស្ដាប់បានទេអស់ពេលយើងវាយតគេបកស្រាយបានទេអស់រួមទាំងវិទ្យុតាក់ទងអសរសម្ងាត់របស់ខ្មែរក្រហមពីព្រោះដើម្បីខ្មែរក្រហមតាក់ទងជាមួយនឹងគណៈសេជាតិនោះជាប្រវត្តិខ្មែរបានដើម្បីខ្មែរក្រហមតាក់ទងមួយហ្វុនសំពេចបានអសរសម្ងាត់ត្រូវមានត្រូវបកស្រាយបានដូចគ្នាគេទិញបានវចនានុក្រមអសរសម្ងាត់អ្នកតស៊ូរួមទាំងខ្មែរក្រហមអាតមូស្កូហ្នឹងណាតគេបកស្រាយបានទាំងអស់យួនក៏ដឹងឃើញទេមិនទាន់បានអំណាចអីផងលក់ចោលតខ្ទេចអ្នកណាអ្នកលក់អ្នកតស៊ូកប៉ែងប៉ុកមែនទេអាមេធំវាលក់បន្តមកទៀតកំជ្រួចណាកំជ្រួចណាអាកំជ្រួចដាក់លើស្មាសម្រាប់បាញ់យន្តហោះណាកំជ្រួចណាអាមេរិកកាំងឲ្យមកខាងព្រំដែនហ្នឹងណាព្រោះឮសូរថាមានយន្តហោះមានអីណាមកដើមមកលៀនណាបងប្អូនអាដាក់លើស្មាណាអាស្ទិនជើណាមកដើមមកលៀនអត់ដែលបានប្រើទេពីព្រោះវាមិនងាយមានបញ្ហាយន្តហោះទេប៉ិនគេឲ្យមកប្រចាំការនៅព្រំដែនមែនបាហ្ស៊ូកាដែលស្ទិនជើមកដើមមកលៀនណាជំនាន់ហ្នឹងណាលក់តែ200,000 បាតឯងលក់ឲ្យសៀមបាត់សៀមវាទិញយកតែបាត់ពាកខ្មែរគេហៅដល់ត្រើយមិនតាន់ទេសោយគូតណាច
ុះកំពុងលងទូកជាប់ឆ្នោតឆ្នាំ93អ្នកតស៊ូឈ្មោះកខកខងោអត់បានតំណែងទេអាឈ្មោះកខកខងោហ្នឹងត្រូវអាមេដឹកនាំផងសំពេចហ្នឹងយកទៅលក់ឲ្យអាចោឆោជោឈោញោនោះវាពាក់សាក់នៅស្រុកសំពេចនោះពេលហ្នឹងពួក CPP ចែកកូតាឲ្យមួយចំនួនតែអាកូតាហ្នឹងវាធ្លាក់មិនដល់អ្នកតស៊ូមែនតើវានៅត្រឹមតែពួកអាធរពងលិតពងលុញពងនិងចញ្ជក់ពងហ្វុងសិនប៉ិចពុកអលួយបែកផ្សែងគុណ1គុណ2គុណ3ហ្វុងសិនប៉ិចពុកអលួយបែកផ្សែងឆ្នះឆ្នោតឆ្នាំ93ដល់ឆ្នាំ96រានរិទ្ធនិងបនពុកអលួយក្នុងហ្វុងសិនប៉ិចលក់តំណែងឲ្យទៅឈ្មោះឲ្យដល់សមាជិកហ្វុងសិនប៉ិចតវ៉ាយករួចខ្លួនបទោសថា CPP អត់ចែកឲ្យ CPP វាចែកឲ្យហើយតែយើងមិនឲ្យទៅអ្នកតស៊ូមែនតែនទេយើងយកតំណែងគេទៅលក់ដល់ពេលលក់ហើយសមាជគណៈប្រតិភូណាដល់ពេលសមាជគណៈប្រតិភូហ្វុងសិនប៉ិចតវ៉ាជាងអល់ថាហ៊ុនសែនវាអាក្រក់ CPP វាអាក្រក់គេចែកឲ្យហើយតាមកូតាព្រះបរមរាជវាំង25ហ្វុងសិនប៉ិច25 25បូក25 50សេពេពេយោ5ខាងរាជជានិយមយោ5តែយើងទៅលក់ពុកអលួយហើយយើងទៅប្រាប់កូនចៅយើងថាសេពេពេវាអត់ចែកឲ្យទំនាស់គ្នារហូតទៅដល់ចរចាជាមួយខ្មែរក្រហមទីបំផុតផ្ទុះអាវុធឆ្នាំ97ណាយល់ទេបានជាអាហ្វុងសិនប៉ិចហ្នឹងអាលីយណាមកអំពីអីមកអំពីមនុស្សដូចរានរិទ្ធមនុស្សដូចចាក់កពងមនុស្សដូចញឹកប៊ុនឆៃមនុស្សដូចអស់លោកដតីដតីរួមទាំងតាលូឡៃស្រេងអីអស់ហ្នឹងមិនដែលបានគិតអំពីអភិបាលកិច្ចសាធារណៈទេជាទូទៅនៅក្នុងក្រមស្ដាច់វាមានតែពួកលិតពងលុញពងជក់ពងវាអត់មានអ្នកណាជួយគិតហើយបើវាមានអ្នកណាជួយគិតណាបើវាមានអ្នកណាជួយគិតក៏អាស្ដាច់នឹងអត់ស្ដាប់មនុស្សដោយរានរិទ្ធនេះទំនើងមែនតែនមិនទៅចេះអន់ឥឡូវទេនេះអាភ្នែកប្រាក់នេះទំនើងមែនតែនពេលពោះវាកូនសេះនោះខ្ញុំប្រាប់ទៅតែវាអត់មានចេះអីទេវាធ្វើគ្រូនៅអេសង់ប្រវងមែនប៉ុន្តែវាអត់ចេះការទូតអត់ចេះអីទាំងអស់វាអត់ចេះអីទេដល់ពេលវាទំនើងនឹងណាអ្នកនៅជុំវិញវាហ្នឹងសត្វតពួកត្រួព្រះសុទ្ធដល់អញ្ចឹងទៅអ្នកតស៊ូត្រូវគេកាត់មុខកាត់មាត់យកឈ្មោះមកលក់ឲ្យអ្នកចំនួននេះពាក់សាក់ក្រែងនៅក្នុងទីក្រុងភ្នំពេញ
អំពើពុករលួយហើយនឹងការខ្វះសមត្ថភាពក្នុងការដឹកនាំរដ្ឋនឹងហើយបានជាហ្វុងស៊ិនប៉ិចនឹងវាអាលាយទៅណាប់បានទេហើយខ្ញុំមិនមែនទៅរករឿងលោកតាលូឡៃស្រីទេប៉ិនលោកតាលូឡៃស្រីនេះមិនបាច់ចាំមកធ្វើល្អឥឡូវទេបើចេះល្អមិនក៏មិនជួយទប់ជើងក្រែអាហ្វុងស៊ិនប៉ិចនឹងឲ្យវានៅផងអង្កលនឹងទាំងតោកទាំងហឹងពាក្យខ្មែរណាទាំងតោកទាំងហឹងអាឡៃតប្រកាសចាំដូច្នេះរឿងអត់បានការបានជាអាលាយមកតាល់តែចាស់ហើយបានតាលូឡៃស្រីនឹកឃើញស្រុកបើកាលនោះចេះនឹកឃើញស្រុកវាមិនអាលាយហ្វុងស៊ិនប៉ិចទេមែនឬមែនបងប្អូនអានឹងហើយគេហៅថាការអត់យល់អំពីអភិបាលកិច្ចអញ្ចឹងអតីតផ្ទះក៏ចាញ់អតីតបោះឆ្នោតក៏ចាញ់បើឲ្យកាន់អំណាចក៏កាន់មិនជាប់ទៀតបញ្ហាមានទាំងសងខាងខ្ញុំជំរាបហើយណាលោកហ៊ុនសែនក៏មានបញ្ហាខ្ញុំជំរាបហើយណាលោកសំរងស៊ីមានបញ្ហាខ្ញុំជំរាបបញ្ហាមានតែពួកមន់អត់ក្បាលទេដែលនិយាយថាខ្ញុំកាន់ជើងអ្នកនេះកាន់ជើងនោះខ្ញុំអត់បានកាន់ជើងនេះខ្ញុំនិយាយឲ្យយល់គណៈបកសពថ្ងៃដែលឈោះឈ្មោះបោះឆ្នោតដែលមានមុខនៅក្នុងប្រទេសកម្ពុជាខ្ញុំជូនយោបល់មួយឈប់ឈ្លោះគ្នាឯងទៅត្រូវខំបង្ហាញខ្លួនថាខ្លួនអាចបម្រើសេវាកម្មដូចម្ដេចចំពោះពលរដ្ឋគណៈបកនយោបាយទាំងអស់ហ្នឹងទោះបីថាបោះឆ្នោតមិនឈ្នះសេវាពេក៏ដោយតែគណៈបកមួយមួយបើពិតជាចង់ធ្វើនយោបាយទៅអនាគតកុំឲ្យវាងប់កុំឲ្យវាអលាយគណៈបកមួយមួយត្រូវបង្ហាញថាតើបម្រើពលរដ្ឋដូចម្ដេចគេអត់ត្រូវការគណៈបកឆ្លោះគ្នាទេគេអត់ត្រូវការគណៈបកឆ្លោះគ្នាទេសូមអស់លោកដែលមានគណៈបកទាំងអស់ជ្រាបបើអស់លោកខំប្រឹងឆ្លោះគ្នាខំប្រឹងជេរគ្នាគ្មានអាឆ្កែណាគេបោះឲ្យអស់លោកទេបើអស់លោកពិតជាចង់ធ្វើអាជីពនយោបាយអស់លោកត្រូវខំបង្ហាញប្រជាជនខ្មែរពលរដ្ឋខ្មែរណាមិនមែន talk easy ទេអ្វីដែលខ្ញុំនិយាយនេះ you can do itWhy do you waste time fighting each other? You must explain to Cambodian people how you can serve them. យើងត្រូវបញ្យល់ប្រជាជនខ្មែរថាតើយើងអាចបំរើប្រជាជនខ្មែរយ៉ាងម៉េច?ទី1ប្រជាជនខ្មែរមិនបោះឆ្នោតឲ្យអាគណៈបកប្រកាច់ណាទៅដល់ពេលរដូវបោះឆ្នោតឃើញក្បាលឃើញមុខវាដល់ពេលឈប់បោះឆ្នោតអបប្រកាច់នឹងក៏វាងាប់ទៅបាត់ទៅដល់ថ្ងៃបោះឆ្នោតមកទៀតក៏ឃើញវាមកដល់បោះឆ្នោតហើយវាក៏ប្រកាច់ងាប់ទៅបាត់ប្រជាជនខ្មែរអត់បោះឲ្យអត់ចូលចិត្តអាគណៈបកប្រកាច់នឹងទេចាំបន្តមកទៀតប្រជាជនខ្មែរអត់ចង់ស្ដាប់ឬអាគណៈបកនឹងវាជេរគ្នាទេ
ប្រជាជនខ្មែរចង់ដឹងថាអាគណៈបកនោះណាវាមានគណិតបំរើសេវាកម្មសាធារណៈយ៉ាងដូចម្តេច The people of Cambodia want to know those who are in politics can do things for them. They want to know how the politician can serve them. យល់ទេ?អាឥឡូវមានក្មួយសួររឿង LDP. LDP ក៏ដូចគ្នា។កុំចំណាយពេលទៅឈ្លោះជាមួយអ្នកដទៃ។កូនក្មួយចំណាយពេលបំរើប្រជាជន។ដោយ LDP LDP មានក្មេងៗច្រើនណាស់។ឥឡូវខ្ញុំនិយាយមួយ LDP LDP នេះ។ LDP មានក្រុមសេវាកម្មទៅ LDP មិនបាច់ចាំឃោសនាទេបើគេមិនឲ្យឃោសនា LDP មិនបាច់ឃោសនា LDP បង្កើតក្រុមយុវជនបម្រើសេវាកម្មយល់ពាក្យយុវជនបម្រើសេវាកម្មទេ LDP មានយុវជនដែលចេះប៉ែតចេះខាងសុខាភិបាលបម្រើសេវាកម្មសុខាភិបាលចេះខាងធ្វើផ្ទះបម្រើសេវាកម្មទៅចេះកុំព្យូទ័របម្រើសេវាកម្មខាងកុំព្យូទ័រចេះខាងអេឡិចត្រូនិកខាងអេឡិចត្រីស៊ីធីចេះខាងត្បាញឲ្យតែមានបង្កើតក្រុមសេវាកម្មគេហៅថាក្រុមយុវជនយុវនារីស្ម័គ្រចិត្តបម្រើប្រជាជនបន្ទាប់មកទៀតគេហៅថាក្រុមពិសោធន៍ប្រជាជនកូនក្មួយនៅ LDP ចោះស្ទូងមើចោះភួរមើចោះធ្វើចំការមើលោកខំវិស្នាគាត់មានចំការគាត់កូនក្មួយអាចទៅដាំអាមេរិកដាំអីបានចោះទៅដាំស្រូវដាំពោតដាំសណ្តែកឲ្យប្រជាជនចេះទេឆ្លាស់គ្នាសៀមរាបមានក្រុមសេវាកម្មបាត់ដំបងមានក្រុមសេវាកម្មកំពង់ចាមមានសេវាកម្មភ្នំពេញមានសេវាកម្មកូនក្មួយនៅក្នុង LDP មានវិន័យពេលប្រជុំពេលអីរៀបឆាកអីស្អាតចុះសេវាកម្មបើគ្មានសេវាកម្មទេកូនក្មួយត្រឹមតែបដៅប្រជាជនផ្នែកខាងសតិអារម្មណ៍អត់គ្រប់គ្រាន់ទេបំរើសេវាកម្មប្រជាជនដល់ពេលបំរើសេវាកម្មប្រជាជនទៅកូនក្មួយដឹងសុខដឹងទុក្ខរបស់ប្រជាជនហើយកូនក្មួយត្រូវដឹងថាប្រជាជនណាយើងនិយាយប្រាប់គាត់ខុសនឹងត្រូវជាងគាត់ក៏អត់យល់ទេតលតែយើងទៅដល់បង្ហាញថាខុសហើយនឹងត្រូវហើយរឿងខ្លះកុំចំណាយពេល LDP កុំចំណាយពេលជាមួយរឿងអត់បានការឧទាហរណ៍រឿងចៅថងយាមខ្ញុំនិយាយចាំព្រោះកូនក្មួយចូលចិត្តសួរច្រើនណាខ្ញុំគិតមិនព្រមឆ្លើយ LDP ទេប៉ុន្តែថ្ងៃនេះនិយាយឲ្យគ្រប់ជ្រុងឲ្យបានច្រើនដោយរឿងចៅថងយាមដឹងចៅថងយាមកើតប្រហែលឆ្នាំមកហើយកូនក្មួយចៅថងយាមកើត1000ឆ្នាំមកហើយអូខេនៅក្នុងប្រទេសកម្ពុជាណាចៅថងយាមកើតជាង1000ឆ្នាំមកហើយឥឡូវកូនក្មួយអង្គុយគិតខ្ញុំ LDP អ្នកមោតសៈភវតោខ្ញុំ LDP រវាងចុះស្ទូងជាមួយប្រជាជនហើយនឹងទៅជេរចៅថងយាមតើប្រជាជនគាត់ចង់គាត់ពេញចិត្តនឹងចុះស្ទូងជាមួយប្រជាជនឬក៏ចង់ទៅជេរ
ទៅជេរថោកចោលថងយាមប្រជាជនពេញចិត្តយើងដឹងភ្លាមប្រជាជនក៏អត់ចាប់អារម្មណ៍អារឿងចោលថងយាមនេះពីព្រោះគាត់ជឿ1000ឆ្នាំមកហើយណាដល់គាត់ជឿ1000ឆ្នាំមកហើយបើយើងទៅយកចិត្តទុកដាក់នឹងចោលថងយាមយើងអត់យកចិត្តទុកដាក់នឹងកៅអាចគោអ្នកស្រុកធ្វើស្មៅចំការពោតចំការមរិចចំការដំណាំសេវាកម្មចែកថ្នាំពេទ្យឬក៏ពន្យល់អំពីរបៀបព្យាបាលនិងអនាម័យយើងទៅប្រយុទ្ធជាមួយចោលថងយាមយើងបានអវិជ្ជមានពីប្រជាជនអូខេយើងបានទទួលតែអវិជ្ជមានពីប្រជាជនព្រោះប្រជាជនអត់ចាប់អារម្មណ៍រឿងចោលថងយាមនេះប្រជាជនចាប់អារម្មណ៍រឿងសេវាកម្មកូនមួយគិតមើលមើលអញ្ចឹងបើសិនជា LDP ទៅជួយសេវាកម្មប្រជាជនហើយទុកអាចោលថងយាមហ្នឹងបដាបដាទៅចាំកែសតិអារម្មណ៍ប្រជាជនអាហ្នឹងកូនក្មួយណាប់និតចិត្តប្រជាជនដល់តនេះប៉ុន្តែហ្នឹងអំពូគាត់និយាយទេស្រាច់ទៅលើប្រមុខហើយនឹងកូនក្មួយនេះបើកូនក្មួយយល់ឃើញថាកូនក្មួយមុខសញ្ញាកូនក្មួយទៅជេរចោលថងយាមនឹងវាសំខាន់ជាងទៅកាប់អាចគូឲ្យប្រជាជនអានឹងពូអំក៏មិនដឹងធ្វើម៉េចប៉ុន្តែកុំច្រឡំណាអាចោលថងយាមវានៅក្រោមអ្នកណាវានៅក្រោមអាមេចោលថងយាមចោលថងយាមវានៅក្រោមមេចោលថងយាមអាមេចោលថងយាមនឹងមានអីមានអាមេចោលថងយាមអនុគុណមានអាមេចោលថងយាមមេគុណមានអាមេចៅថងយាមរាជាគណៈមានអាមេចៅថងយាមមហាសង្គរាជកូនក្មួយហ៊ានប៉ះឯងលោកហ៊ុនសែនបលោកហ៊ុនសែនមកវាយប្រកាច់អញ្ចឹងវាដូចគ្នាដែលកូនក្មួយមិនហ៊ានប៉ះលោកហ៊ុនសែនបើកូនក្មួយមិនហ៊ានប៉ះលោកហ៊ុនសែនមិនក៏ទៅរស់រឿងអាចៅថងយាមអាចៅថងយាមនេះវាជាមេសាខាចុងស្លឹករបស់មហាសង្គរាជចៅថងយាមហើយវាកើត1000ឆ្នាំហើយបើវាដោះស្នាមវិញកាមះនេះហើយបើយើងរករូបមន្តសប៊ូមិនឃើញទេយើងខំប្រឹងទៅវាយអាចុងស្លឹកហ្នឹងដើមវានៅរឹសវានៅមែកវានៅដល់រដូវវាដោះតាដែលខាតកម្លាំងទេអារឿងចៅថងយាមនឹងដកថយមកកាប់អាចគោឲ្យប្រជាជនចុះស្ទូងបញ្យលពីអនាម័យណាកម្មវិធីស្ម័គ្រចិត្តទៅតាមភូមិណានៅក្នុងទីក្រុងខេត្តបង្កើតសមាគមសាសនសិស្សរៀនប៉ាកែបង្ហាញថា LDP មានយុវជនរៀនសិតប៉ាកែណាហើយបបួលយុវជនយុវនារីកុំឲ្យសូវលមោបកាមកុំឲ្យសូវផឹកបៀឲ្យយកពេលវេលាទៅហូបបាយជាមួយគ្នារួមគ្នាណាដោយមិនចាំបាច់បបួលគេឲ្យពាល់ LDP ទេបបួលគេឲ្យល្អមិនចាំបាច់គេជា LDP ទេចង់ LD ផោមក៏ដោយ LD ផាច់ក៏ដោយ LD អាចក៏ដោយអោបគេទាំងអស់ប្រមូលមកថ្ងៃក្រោយគេចូល LDP ជាស្វ័យប្រវត្តិពីព្រោះគេឃើញយើងមានគំរូល្អមាន picnic
មានសមាគមឬក៏ចលឬក៏ក្រុមសិស្សរៀនប៉ាកែមានសមាគមមេធាវីមានសមាគមវិស្វករមានសមាគមជាងជំនាញមានសមាគមស្ត្រីចេះដេរមានតំណាក់តំណងដែលយូរយូរទៅ LDP គេមើលឃើញសិតតែជាសេវាកម្មរបស់ LDP អារឿងបោះបាយបិណ្ឌ2000ឆ្នាំហើយមួយមិនចាំបាច់ប្រាប់ថាបោះបាយបិណ្ឌនឹងវាខាតទេមិនប្រាប់ទេប្រាប់តែធ្វើម៉េចឲ្យបាយពេញឆ្នាំងនេះវិញជំនួសការបបួលឬក៏ការបន្ទោសរឿងបោះបាយបិណ្ឌណាបបួលឲ្យខ្មែរធ្វើចង្ហាន់វាំងជួនទៅវត្តនឹងកុំឲ្យលើសពេកហើយបើលើសហ្នឹងបបួលឲ្យចិញ្ចឹមឆ្កែឲ្យច្រើនព្រោះឆ្កែមានប្រយោជន៍លើកលែងតែយួនវាកាប់ស៊ីអញ្ចឹងយើង divert អា negative attention របស់យើងទៅកាន់ positive attention អាហ្នឹង LDP លេខ1ហ៎ណាតែច្នៃពេលអីអារឿងបានកានខ្ញុំឡើងមក live show negative ក៏ដោយ positive ក៏ដោយខ្ញុំត្រឡប់ទៅស្ដាប់វិញហើយខ្ញុំកែ live show ខ្ញុំប៉ុន្តែខ្ញុំដឹងថាឧទាហរណ៍ខ្ញុំនិយាយចំសុនតារា live show របស់លោកក្មួយសុនតារាមនុស្ស 30,000 នាក់មើល live show ខ្ញុំមនុស្ស 10,000ខ្ញុំខ្លួនឯងចង់បានមនុស្ស 50,000 អ្នកមើលខ្ញុំប៉ុន្តែខ្ញុំត្រូវតែស្ដាប់ក្មួយសោនតារាថាតើសោនតារានិយាយមិនទៅឲ្យមនុស្ស 30,000 អ្នកស្ដាប់យល់ទេខ្ញុំឃើញមនុស្ស 2-30,000 អ្នកស្ដាប់សោនតារាហើយខ្ញុំវិភាគទៅខ្ញុំដឹងទៀតសុនតារានិយាយដំកើងនិយាយដំកើងនិយាយសរសើរណាហើយសុនតារាមិននិយាយរបស់ដែលអវិជ្ជមានទេនេះគឺជាហេតុដែលក្មួយសុនតារាមានមនុស្ស 2-30,000 នាក់មើលអញ្ចឹងខ្ញុំសួរខ្លួនខ្ញុំតើខ្ញុំឡើងមកបំពេញបេសកកម្មដោយសុនតារាសម្រាប់យកមនុស្ស 2-30,000 នាក់មើលខ្ញុំឬក៏ខ្ញុំយកមនុស្ស 10,000 នាក់មើលខ្ញុំហើយសង្ឃឹមថានៅក្នុង 10,000 ហ្នឹងមួយថ្ងៃខ្ញុំបានមនុស្ស 10 នាក់កែគំនិតពេលខ្លះក៏ល្អខ្លះពេលខ្លះក៏អាក្រក់ពេលខ្លះក៏ខឹងពេលខ្លះក៏សរសើរអញ្ចឹងខ្ញុំសមមាត្រមើលទីផ្សារសមមាត្រមើលផលប្រយោជន៍នឹងវត្ថុបំណងរបស់ខ្ញុំខ្ញុំមិនអាចនឹងយកចំនួន 2-30,000 ដោយក្មួយសុនតារាបានទេក្មួយសុនតារានិយាយអំពី positive ប្រើវិជ្ជមានសប្ដថ្ងៃមនុស្សរាប់លានអ្នករស់នៅក្រោមហ៊ុនសែនប៉ុន្តែបើទៅសួរវិញមនុស្សភាគច្រើនអត់ចូលចិត្តហ៊ុនសែនអត់ចូលចិត្តហ៊ុនសែនអត់ចូលចិត្តតមាត់ប៉ុន្តែខ្លួនរស់នៅមួយហ៊ុនសែន
ខ្លួនអនុវត្តនៅអបាយមុខខ្លួនអនុវត្តនៅស្អីស្អីជាមួយហ៊ុនសែនទាំងអស់ប៉ុន្តែបើសួរគឺអត់ចូលចិត្តហ៊ុនសែនទេចូលចិត្តសំឡាំងស៊ីប៉ុន្តែដល់រស់រស់ជាមួយហ៊ុនសែនប្រៀបបាននឹងមនុស្សម្នាក់ដែលដេកទៅដាក់ពងសិលោញាត់ទៅក្នុងយោនីរបស់នារីម្នាក់ហើយដាក់ក្បាលក្រៅភួយហើយស្រែកប្រាប់គេថាអញអត់ចូលចិត្តអាហ្នឹងទេអឺចូលចិត្តទេនាងហ្នឹងក្រក់នេះក្រក់មិនចូលចិត្តទេនាងហ្នឹងស្រីអត់ល្អទេប៉ុន្តែពងសិលោលឹងរបស់ខ្លួននៅក្នុងយោនីនាងហ្នឹងក្រពួយហើយដាក់ក្បាលចេញមកក្រៅហើយស្រែកខ្ញុំអត់ចូលចិត្តនាងហ្នឹងឯងប៉ុន្តែឈុតឆាក់ឈុតឆាក់ឈុតឆាក់ជាមួយនាងហ្នឹងសំទោសណាខ្ញុំឲ្យឧទាហរណ៍មួយ very very graphic ណាខ្ញុំសំទោសណាមនុស្សខ្មែរយើងអញ្ចឹងរៀងស៊ីអ្នកណៃហាជាតិអីអីអញ្ចឹងអញ្ចឹងបើអ្នកណានិយាយ talk show ឲ្យវាពេញចិត្តអាអ្នកលឹងចូលយោនីហ្នឹងឯងក្បាលនៅក្រៅភួយនេះអានោះច្បាស់ជាមានមនុស្សមើលមែននិយាយថាក្មួយសុនដារាហ្នឹងគាត់នេះគាត់មានអាជីពរបស់គាត់ក្មួយសុនដារាជាមនុស្សឆ្លាតគាត់មានអាជីពរបស់គាត់ដល់បានទេណាយល់ទេអឺឥឡូវហ្នឹងឧទាហរណ៍ឲ្យពិនចន្ទថនពិនចន្ទថនឯងនៅណាក្មួយក្មួយឯងនៅណាក្មួយក្មួយឯងនៅស្រុកខ្មែរមែនទេក្មួយឯងដេកដើរក៏ក្រោមហ៊ុនសែនដែរក្មួយឯងមិនដែរហ៊ានតវ៉ាអីទេក្មួយឯងគ្រាន់តែហ៊ានមកជេរខ្ញុំនៅ Facebook ឬក៏ហៅខ្ញុំស្គួតប៉ិនវាអត់ហ៊ានទេក្មួយឯងងើបពីដេកមកក្មួយឯងរស់នៅក្រោមវណ្ណកម្មរបស់លោកហ៊ុនសែនប៉ិនបើគេសួរក្មួយឯងថាចូលចិត្តហ៊ុនសែនក្មួយឯងអាចនិយាយថាអត់ចូលចិត្តទេណាមនុស្សយើងក្មួយតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំយល់ណាខ្ញុំយល់ណាអានោះអញ្ចឹងដល់ពេលខ្ញុំធ្វើការវិភាគទៅខ្ញុំត្រូវជ្រើសរើសយកទីតាំងមួយសពថ្ងៃកុំថាឡើយមនុស្ស 10,000 អ្នកមើលខ្ញុំក្នុង24ម៉ោងហើយនឹង share វីដេអូខ្ញុំដែលគុណទៅប្រហែលជា 579,000 អ្នកណាលោកអ្នកតែខ្ញុំមិនអាចនឹងទៅចំណាយពេលដើម្បីឲ្យបាន 30,000 40,000 ដូចក្មួយសុនដារាទេពីព្រោះវាមិនមែនជាវត្ថុបំណងវាមិនមែនជា self satisfaction របស់ខ្ញុំទី1ខ្ញុំអត់មានត្រូវការទៅលើកតម្កើងអ្នកស្នេហាជាតិខ្លាំងខ្លាយទេក្នុងជីវិតខ្ញុំដែលខ្ញុំមានជីវភាពបែបនេះខ្ញុំអត់មានត្រូវការអ្នកស្នេហាជាតិខ្លាំងខ្លាយទេហើយខ្ញុំក៏អត់ជឿលើស្នេហាជាតិដែរពីមុនជេមសុកមិនត្រូវការគ្រប់គ្រងមនុស្សស្នេហាជាតិខ្លាំងខ្លាយទី2ជេមសុកមិនត្រូវការស្នេហាជាតិទេពីព្រោះពាក្យនេះនៅក្នុងសង្គមខ្មែរវារយរាយដោយកដាស់កាត់អាចអញ្ចឹងវារយរាយដោយកដាស់កាត់អាចអញ្ចឹងអ្វីដែលជេមសុកកំពុងតែខិតខំគឺចង់ឲ្យមនុស្សខ្មែរយល់អំពីភាពច្បាស់លាស់មួយនៃជីវិតរបស់ខ្លួនអាក្រក់ល្អសខ្មៅយល់ទទួលស្គាល់អារបស់នឹង
ទទួលស្គាល់អារបស់នឹងហើយបបួលគ្នាកែឆ្នៃអារបស់នឹងឲ្យជាប្រយោជន៍យើងទាំងអស់គ្នាក្មួយក្មួយ LDP ក៏បានសក់ក្មួយក្មួយនៅ CPP ក៏បានសក់ខ្ញុំក៏បានសក់បងប្អូននៅខាងលោកសំរាំងស៊ីក៏បានសក់សក់ទាំងអស់គ្នាពីព្រោះយើងនេះមិនមែនជាព្រះអរហន្តទេដូច្នេះអាពាក្យថាស្នេហាជាតិនឹងវារយរាយសម្បើមណាស់អាពាក្យថាប្រជាធិបតេយ្យនឹងវារយរាយសម្បើមណាស់ខ្ញុំចង់ឲ្យខ្មែរយល់នៅភាពច្បាស់លាស់ពីដើមណាបងប្អូនខ្ញុំចង់ឲ្យគេទៅសើខ្ញុំខ្ញុំលាក់អូខ្ញុំធ្វើអីអីខ្ញុំលាក់អូខ្ញុំលាក់បាត់បាំងចិត្តណាខ្ញុំអត់ឲ្យអ្នកណាដឹងរឿងខ្ញុំទេអាក្តិតអាចខ្ញុំនឹងវាស្អុយវាកាក្រុកប៉ណ្ណាដល់ខ្ញុំខំផឹងទប់ក្តិតទប់កដោទប់អាចខ្ញុំខ្ញុំមិនហ៊ាននេះខ្ញុំកំលៀបទឹកអប់លៀបឃ្លៀកខ្ញុំកំផឹងសិតសក់កាខ្ញុំមានសក់ប៉ុន្តែអាលៀមមុខអាអំពើខុសឆ្គងអាកង្វះខាតរបស់ខ្ញុំនឹងលាក់វាមិនចិត្តពេលខ្ញុំប្រឹងលាក់ខ្ញុំប្រឹងកុហកយូរយូរទៅខ្ញុំរស់នៅវេទនាណាបងប្អូនរស់នៅវេទនាងាកទៅអូយអញខ្លាចគេដឹងអូយគេដឹងណាស់ខ្មាស់គេអញអត់លុយចាយអញជាប្រាក់ credit card អញសុកចិត្តធ្វើអញលុយអញសុកចិត្តកុហកគេអញមានប្រាក់ខែច្រើនណាតាមពិតនឹងអញជាប្រាក់គេវាន់កោះសពគប់រស់នៅលំបាកណាដល់ថ្ងៃមួយខ្ញុំសម្រាប់ចាត់ថារស់នៅដោយអាមេរិកកាំងអាមេរិកកាំងវាចំហវា open up វាស្អុយវាថាវាខ្លួនស្អុយ I'm sorry man I'm so stinky ខ្ញុំសុំទោសក្លៀកខ្ញុំវាស្អុយដល់ពេលអាមេរិកកាំងវារស់នៅចំហយូរយូរទៅ There is no secret ដល់ពេលអាមេរិកកាំងវារស់នៅបើកចំហយូរយូរទៅវាអត់មានអាចកំបាំងដល់អាខ្លួនយើងវាអត់សូវមានអាចកំបាំងវាអត់សូវមានទុកពីព្រោះយើងមិនចាំបាច់លាក់លៀមទេដូច្នេះដើម្បីឲ្យខ្មែរហ្នឹងកុំឲ្យមិនដឹងជាអាចអីទេយើងខ្ញុំជាអ្នកស្នេហាជាតិយើងខ្ញុំគ្រប់គ្រងខាងអ្នកប្រជាធិបតេយ្យអាចស្អីទេអ្នកប្រជាធិបតេយ្យអាចអីបើឡើងកាន់តំណែងមួយមួយអត់ព្រមចោះសោះនឹងមិនដឹងជាបាជាអាចអីបោះឆ្នោតប្រឡំប្រឡំរហូតទៅដល់កូនក្រុមរបស់ខ្លួនទៅដូរគេទៀតដោយសំរាំងស៊ីអញ្ចឹងតាំងពីធ្វើមេមកមិនដែលចោះទេធ្វើតែមេរហូតនៅក្នុងស្រុកអាមេរិកនេះគេបោះឆ្នោតឈ្នះកាន់តំណែង SOP សុកចិត្តទៅដូរគេទៀតអញពេញចិត្តអានេះអញរើសអានេះប្រជាធិបតេយ្យអាចអីស្នេហាជាតិអាចអីវាអត់មានស្នេហាជាតិអាចអីទេវាអត់មានប្រជាធិបតេយ្យអាចអីទេកុហកអញ្ចឹងខ្ញុំចង់ឲ្យខ្មែរយល់ខ្ញុំចង់ឲ្យខ្មែរយល់ហើយកុំបន្ទោសគ្នារកសេចក្តីសុខជាមួយគ្នាណាអញ្ចឹងនៅពេលដែលយើងអត់សូវមានអាចកម្បាំងយើងរស់នៅសុខជាងបងប្អូន
រស់នៅសុខជាងនៅពេលដែលយើងកាត់បន្ថយអាតកំបាំងយើងមិនសូវខ្មាស់ទេបងប្អូនពេលថ្ងៃខ្លះខ្ញុំពាក់អាវស្អាតពេលថ្ងៃខ្លះខ្ញុំមើលអាវស្អាតប៉ុន្តែផ្ទះខ្ញុំនៅស្អាតកំរាលខ្ញុំដើរស្អាតអត់មានអាចស្អាតមិនបានស្អាតព្រោះវាស្អាតជាអចិន្ត្រៃយ៍ទៅហើយយល់ទេបងប្អូនអ្នកខ្លះពេលគេឡើង live show គេត្រូវចងទង់ជាតិទង់ជាតិខ្មែរណាបងប្អូនដែលឃើញចេមសុកចងទង់ជាតិខ្មែរនេះអ្នកមើលមានទង់ជាតិខ្មែរទេមាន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 ទង់ជាតិខ្មែរមានទេបងមានទេបងប្អូនមានទេអត់មានហ៎អត់មានមិនបានអត់មានទង់ជាតិខ្មែរខ្ញុំរស់នៅក្នុងសហរដ្ឋអាមេរិកសញ្ជាតិអាមេរិកកាំងខ្ញុំអត់មានទង់ជាតិខ្មែរទេខ្ញុំមានសម្រាប់បង្ហោះបន្ទានអីនៅវត្តខ្ញុំអត់មានទេខ្ញុំចង់បង្ហាញថាខ្ញុំនឹងគឺខ្ញុំអញ្ចឹងណាជាប្រកដីភាពអ្នកខ្លះហ្នឹងមុនគេឡើង Facebook អីគេត្រូវចងទង់ជាតិអីពីព្រោះគេខ្លាចថាគេនឹងមិនស្នេហាជាតិខ្ញុំសុំប្រាប់ខ្ញុំមិនមែនជាអ្នកស្នេហាជាតិទេខ្ញុំស្រឡាញ់កូនក្មួយជាមនុស្សខ្ញុំស្រឡាញ់ទឹកដីឲ្យកំណើតខ្ញុំខ្ញុំគ្មានស្នេហាណាទេខ្មែររាប់លានអ្នកជាបងប្អូនខ្ញុំប៉ុន្តែអាខ្មែរណាខូចបលិះចាប់អាខ្មែរណាធ្វើអុក្រិតកម្មជាប់ទោសវាមិនមែនជាប់ទោសទៅឈប់ធ្វើបងប្អូនខ្ញុំទេប៉ុន្តែវាជាប់ទោសអញ្ចឹងវិលទៅវិញមុននឹងចាប់ Live show របស់ James Up ចង់លាតត្រដាងនៅភាពមួយដែលសាមញ្ញសាមញ្ញដែលសាមញ្ញសាមញ្ញហើយផ្ដល់នៅចំណេះដឹងនៅគំនិតដែលគំនិតនោះវាមិនមែនជាអតិទេពវាមិនមែនជាប្របាក់ធម្មឹកប្រពឹកភ្នែកឯបើខ្មែរយើងទាំងអស់គ្នាបើកចំហសិក្សាអំពីបញ្ហាហើយយើងកែទៅថ្ងៃណាមួយយើងនឹងមានសង្គមមួយដែលសមរម្យមានសង្គមមួយដែលយើងពេញចិត្តណាខ្ញុំអត់មានត្រូវការ show off ទេលោកអ្នកមើលខ្ញុំពាក់អាវអញ្ចឹងហើយខ្ញុំមកអង្គុយនៅក្នុងផ្ទះហ្នឹងផ្ទះហ្នឹងវាអត់មានដូរអស់លោកមើលខ្ញុំអត់មានខ្ញុំអត់មានធ្វើលខោនសម្រាប់អស់លោកមើលទេខ្ញុំអត់មានលេងលខោនទេណាខ្ញុំចង់ឲ្យលោកអ្នកបើកចំហដូចខ្ញុំយើងស្រឡាញ់គ្នាហើយយើងយល់ដឹងអំពីភាពខាតនិងចំណាញ់នៃជីវិតរបស់យើងសូមអរគុណសូមជម្រាបលារៀងលើសម៉ោងតែប្រហែលរឿង
ចឹងសុំសុំជូនពរជូនជ័យសិរីមង្គលដល់លោកអ្នកប្រុសស្រីសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនក្នុងទិវាថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍នេះសូមលោកអ្នកប្រកបទៅដោយពុទ្ធពរទាំង5ប្រការសូមឧទ្ទិសមគ្គផលជូនដល់បងប្អូនជូនរំជាតិទាំងអស់ហើយនឹងសូមអធិដ្ឋានចំពោះព្រះជាម្ចាស់ចំពោះបងប្អូនដែលជឿព្រះជាម្ចាស់សូមឲ្យព្រះអង្គប្រទានពរនិងសេចក្តីស្រឡាញ់រវាងគ្នានៅគ្នាសូមអរគុណ។